ជាអ្នកខ្ញុំភូចារ្យាសូមជម្រាបសួរប្រិយមិត្តសម្រាប់វីដេអូលើកនេះនេះខ្ញុំសូមបង្ហាញជូនពីគំរូលិខិតលក់រថយន្តសម្រាប់យកទៅកັບសាច់សូមបញ្ជាក់ថាឯកសារនេះនេះខ្ញុំបានគម្រូរមកពីគេទេជាពិសេសគឺខ្លឹមសារដូច្នេះនេះខ្ញុំមិនអាចជម្រាបឬរៀបរាប់ថាហេតុអ្វីបានជាគេសរសេរដូច្នេះ ហេតុអ្វីបានជាគេដាក់ដូចនេះនោះទេអ្វីដែលនាងខ្ញុំឲ្យបងហាងជូនបានគឺត្រឹមតែប្រាប់ថាត្រូវបំពេញយ៉ាងដូចម្តេចតែប៉ុណ្ណោះចាដូច្នេះបើសិនជាលោកអ្នកមានចំណមអវ័យមួយនោះនាងខ្ញុំសូមឲ្យលោកអ្នកគំសួរខាងនាងខ្ញុំអីសូមលោកអ្នកទៅជួបខាងសង្កាត់ឬអាជ្ញាធរដែលមានជំនាញនឹងពាក់ព័ន្ធផ្នែកនេះល្អជាងចាគុំឲ្យលោកអ្នករងចាំយូរសូមទស្សនាបន្តទៅនេះគឺជាគំរូលេខិតលោករត្យនដើម្បីយកទៅកັບផ្សាយ ដោយសារតែចាត់ចូលជាលិខិតរដ្ឋបាលរដ្ឋដូច្នេះផ្នែកខាងលើត្រូវដាក់បាវចនាជាតិបតបមកដាក់កម្មវធចំគណ្ដាលក្រដាស់ថាលិខិតលក់រົດយន្តចាជាការចាប់ផ្ដើមគឺត្រូវប្រាប់ឈ្មោះរបស់ម្ចាស់រົດយន្តដោយប្រើពីនាងខ្ញុំបាវជាស្រីនិងខ្ញុំបាទបាវជាប្រុសរួចហើយត្រូវបញ្ជាក់ពីភេទថ្ងៃខែឆ្នាំកំណត់ចាគឺទៅសេះបែបនេះដាក់ទីខែនឹងឆ្នាំកើត បន្តមកដាក់អស័យដ្ឋានរបស់លោកអ្នករួចសរសេរថាបានលក់រົດយន្តមួយគ្រឿងបន្តមកបញ្ជាក់ពីមាករបស់រົດយន្តពណ៌ឧទាហរណ៍ថាពណ៌សអញ្ចឹងលោកអ្នកសរសេរថាពណ៌សបើមិនជិះមានពីពណ៌នោះលោកអ្នកសរសេរថាពណ៌សហើយដាក់សញ្ញាត្រីចំកណ្ដាលហើយដាក់ពណ៌មួយទៀតមកដោយដែលនេះខ្ញុំសរសេរក្នុងកម្រូរនេះបន្តមកតើសរសេរថាដែលមាន ហើយដាក់សញ្ញាភ្នាក់ងាររួចចូលបន្តបន្តមករៀបរាប់អំពីលក្ខណៈសម្បត្តិរបស់រថយន្តមានស្លាកលេខឧទាហរណ៍ថាខ្ញុំពេញ 2RF 1234លេខស័កស៊ីលេខម៉ាស៊ីននិងលេខលតាប័ត្រចាចំពោះរថយន្តពណ៌ស្លាកលេខលេខស័កស៊ីនិងលេខម៉ាស៊ីនលោកអ្នកអាចមើលតាមកាតក្រីរថយន្តដែលលោកអ្នកបម្រុងនិងលក់នៅលើកាតគឺមានព័ត៌មានគ្រប់យ៉ាងលោកអ្នកកាន់តែសរសេរតាំងគឺជាការស្រាត់ ដៅលែកលតាបាត់នឹងខ្ញុំមិនដឹងថាលេខលតាបាត់នេះចេញដល់ខាងណាទេលោកអ្នកអាចរកមើលទៅក្នុងសំណុំឯកសារពេលលោកអ្នកទៅរដ្ឋជនឬលោកអ្នកអាចសួរពិសាចញាតមិត្តភ័ក្តិរបស់លោកអ្នកក៏បានដែរចាបន្តបងចូលបន្តនឹងសរសេរថាឲ្យទៅឈ្មោះដាក់ឈ្មោះរបស់អ្នកតិញភេទថ្ងៃខែឆ្នាំកំណើតគឺសរសេរដោយ ໄຂខែឆ្នាំកំណើតរបស់អ្នកលោករជនអញ្ចឹងទៅសរសេរដូចគ្នាបែបដូចគ្នាអាយុសីថាចាអាយុសីថានៅផ្ទះលេខណាដាក់មករបស់អ្នកតេងក្នុងតម្លៃចាក្នុងតម្លៃប្រមាណលោកអ្នកត្រូវសរសេរលេខហើយនឹងត្រូវបើកបုံកញ្ចក់រួចសរសេរទឹកប្រាក់នឹងជាតួអក្សរទៀតបន្ទាប់មកសរសេរបញ្ជាក់ថា ដោយរົດយន្តនេះលក់ដើម្បីយកទៅកាប់សាច់ចាបើប ung កញ្ចក់ມັນអាចប្រើប្រាស់ឬផ្លូវបានចាក្នុងករណីដែលភិក្ខុអ្នកតេញយករົດយន្តនេះទៅប្រើប្រាស់លើដងផ្លូវនោះភិក្ខុអ្នកតេញជាអ្នកទទួលខុសត្រូវចំពោះមកច្បាប់ប្រសិនបើមានបញ្ហាអ្វីកើតឡើងដោយមិនជាប់ពាក់ព័ន្ធនឹងភិក្ខុអ្នកលក់ឡើយចាត្រូវទៅសេះបែបនេះរួចហើយត្រូវសេះ cle បញ្ចប់ថា ដល់ឡែកនៅថ្ងៃក្រោយបើមានជនណាមកអះអាងថារົດយន្តខាងលើជារបស់ខ្លួនអញ្ចឹងនាងខ្ញុំចាឬក៏ខ្ញុំបាទខាងម្ចាស់រົດយន្តហ្នឹងសូមទទូលខុសត្រូវចំពោះពងច្បាប់បន្តមកដាក់ការប៉តិឆែតចាលក់រົດយន្តរួចហើយដាក់ឈ្មោះរបស់អ្នកលក់ចានៅមានអ្នកតិញហើយនឹងសាកសួរពីអ្នកទៀត ជាទូទៅក្នុងឯកសារលក់រົດយន្តគេអត់ចោះហត្ថលេខាទេគឺគេព្រឹត្តមេដៃចា៎ហើយនៅខាងក្រោមផ្នែកនៃក្រដាស់បន្ទော်ពីព្រឹត្តមេដៃរួចហើយលោកអ្នកគឺត្រូវមានសរសេរឲ្យហើយដោយសរសេរថាសូមបញ្ជាក់ថាឈ្មោះចា៎ឈ្មោះរបស់លោកអ្នកជាម្ចាស់រົດយន្តបច្ចុប្បន្នលោករົດយន្តខាងលើទៅឲ្យឈ្មោះចា៎ដាក់ឈ្មោះរបស់អ្នកតេងមកបិទប្រកອດម៉ែនចា៎រួចហើយដាក់ថានីយប៉ុច ត្រឹមតែប៉ុណ្ណេះចាគឺជាការស្ trại សម្រាប់លិកិតលោករតជនបន្ទាប់មកលោកអ្នកអាចទៅរកអាញាធិបតីដើម្បីដំណើរការការងារមួយនេះបានចាអ្វីដែលនេះខ្ញុំចង់បង្ហាញជូនមានតែប៉ុណ្្នឹងទេនេះខ្ញុំសូមថ្លែងអំណរគុណចំពោះព្រះមន្តដែលបានតាមដាននិងគ្រប់គ្រង Channel របស់នេះខ្ញុំបើសិនជាមានកំហុសឬក៏ចំណុចខ្វះខាតណាមួយនោះនេះខ្ញុំសូមអភ័យទោសផងចាសម្រាប់ពេលនេះនេះខ្ញុំភូចារ្យយ៉ាសូមជម្រាបលាជួបគ្នាវីដេអូក្រោយ